អត់ទៅឯងមានសិទ្ធិទៅស្ដីគាត់និយាយលេងធម្មតាតែអ្នកខ្លះគេមានជំនឿគេយកស្អីស្អីគ្នាអញ្ចឹងណាយើងទៅប្រកាន់ក៏វាពិបាកតែអ្នកស្ដាប់ហេតុផលនេះនិយាយសុំវិជ្ជាខុសខាងពេញមកនោះចាក់ថាផ្លូវឯងទេចង់និយាយខ្ញុំចង់និយាយថាខុសពេលយើងនិយាយថាគឺថាយើងនិយាយជាមួយយើងហើយយើងនិយាយទៅពេញជំនឿអញ្ចឹងវាពេលខ្លះមិនអត់ដល់ជឿជឿខ្លះអត់ខ្លះអញ្ចឹងណាតែបើខ្ញុំខ្ញុំមិនជឿចង់ថាជឿខ្លះអត់ខ្លះដោយសារហេតុអីសងមកមកគុំសងឲ្យយូរអញ្ចឹងពេលខ្លះជឿខ្លះអត់ខ្លះទៅតោរ៉ាគេមិនដល់ជឿនឹងអត់ជឿតែតែពេលខ្លះជឿទៅនឹងជីកតែស្មៃជីកយកទៅបើកែនំពាក់កណ្ដាលឲ្យជូនយាយយើងយកយកមកធំនេះជូនយាយទៅមកធំធំនេះទៅណាយាយណាយាយនៅស្អែអីទៅបើកែតែខ្ញុំផ្ញើលុយ20ឲ្យជូនយកទៅជូនបងធំនៅណាyou、yeah.